្តីបងសួរទៅបងនាសួស្តីលោកប្រុសថ្ងៃនេះអូឈានដល់មរួតមានសារឡើងវិញចឹងហីចាលោកប្រុសទៅផ្ទះទេចាំមេរៀនទី36នេះក៏ជាមេរៀនជាតម្រូវដែរចំគឺមេរៀនសារាវិញសរុបទូទួតអបគឺសារពីទៀតរបស់សារាបានកែពូនធ្វើលក្ខណៈចំទៅនៅក្នុងក្រដាស់មេរៀនយើងគឺដាក់មេរៀនសារឡើងវិញជាតាមពូនខាងដើមណាមកជាអីហ្នឹងបាទនៅជើងតណាជើងតនៅជើងធណាជើងធនៅជើងតណាជើងតនៅជើងធណាជើងធនៅជើងលណាជើងលនៅជើងតណាជើងតនៅជើងត្រណាជើងកនៅជើងក្រណាជើងរណាជើងច្រណាជើងរណាជើងច្រនៅជើងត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 ្រមានគ្រូបញ្ចូលពីម្សិលមិញអញ្ចឹងជើងវាមាន2ដល់ជើងមាន2យើងមិនអាចថាជើងកប៉ុងជើងរប៉ុងឲ្យអាចចូលគ្នាទៅកជើងរត្រតែជើងក្រសរុបណាតជើងត្រគេដាក់ចូលគ្នាដងហែកដងឲ្យស្រួលតើបើរំលឹកឡើងវិញទេឥឡូវលោកគ្រូឲ្យកូនបកបណាអត់ចេះចាំលោកគ្រូប្រាប់ណាកូនណាយបរិយនេះហើយបងអូនណាបងជើងតបងបងតបងតបាទបងវាពេកមិនដឹងគាត់ចេះហីមិញតែគាត់ថាម្បាក់ជាងតឬខ្លីវិញជាងតអតអញ្ចឹងក៏បានណាគាត់ជាងតវាសំដំតើវាឃើញហ៎បាទជាងតអតក៏បានដែរតែគាត់ថាបងណាបងជាងតអីដែរជាងតទេបងតបងជើងខនឹងជើងខមានផ្សេងពីគ្នាបើគេចង់អានថាជើងខគេដាក់ជើងខមកហើយគេចង់ថាជើងខអានថាអ៊ូអ៊ូជើងខពូពូអោនៅប៉ុណ្ណាពូអោគឺអ៊ូបាទពូបាទជើងខអ៊ូពូឬអ៊ូអានថាខាខោបងខោបងទៀតបងខោបងអានខាអ៊ូខោពូបងពូបងឯងថាវាតាំងតាំងគឺចង់ឲ្យវាពូគេប្រាប់ថាបងបងពូគឺធ្វើឲ្យវាពូចាបងពូណាបងណាបងអត់ទេណាបងណាបងឡៅឡៅតាគួយឡៅខាន់ឡៅណៃធ្វើគេថាបងណៃបងណៃចាំលោកគ្រូនាំអានឡើងវិញណាកតាតនតើលោកគ្រូឯងថាការអង្គរកនកនកនឡោអោឡោងឡោងបតមួយឡងឡោឡោងឡោងបតមួយឡងបានឡងបានឡងជិងឡោអោឡ
ឡតាមវិញឲ្យវាទៅជាឡដាក់ស្រាប់អតែតាមពិតមួយយ៉ាងទៀតគឺដោយសារកតួអជាឡអានថាឡឡឡមួយបាទកតាមបែបហ្នឹងក៏បានដែរជាឡអានថាឡតាមកនៅពីមុខវិញមួយបងឯងបើឥឡូវអានតាមពុកអានតាមវិញគឺជាឡអឡមកណាអានមើលជាឡអឡមួយទេអត់មានជាងលោមួយទៀតទេអត់តែក៏ជាងលោដែរមានទេមើលបណ្ដៃដល់មកសិគ្រូមើលមកបាទគុននិយាយអត់បានគិតតែចឹងទៅប្រកបជាការឆ្ងល់ចង់ឲ្យឡើងមកទៀតមើលឆ្ងល់វិញបាទចឹងហើយបានជាជាងលោនឹងពេលខ្លះអានថាលោឬអានថាអានអានដូចសអអានដូចពូអដែរដូចជាលោអែដែរមកវិញបាក់ទៅចាំបងណាបងណាជិះលោអែអូណាបងជិះលោអ្វីមួយមិនចឹងហ៎អ្វីមួយអ្វីមួយអូតើតើគ្នា
ដើមប្រទេសណាផ្សេងដើមអីមកចឹងណាបាទជួងកាលតោះមកវិញញ៉ាយើងប្រកបពីមកបងអាបងជួងកាលកោក្រាំតាមួយគ្រប់បាងគ្រប់បាងគ្រប់បាទបងគ្រប់បងគ្រប់មកពីពីថាគ្រប់បាទគ្រប់ទៀតគ្រប់អត់មែនគ្រប់ទេគ្រប់បងពេលបងគ្រប់ហ្នឹងគឺធ្វើឲ្យបងគ្រប់លោកគ្រូមាន9អញ្ចឹងបងគ្រប់បន្តខែប្រហែលខែ1ខែ1អញ្ចឹងខែ1ដើម្បីបងគ្រប់ឲ្យវាគ្រប់10បាទហ្នឹងដល់ហើយយើងប្រឡងតាញ៉ាំខ្លាំងជិះជុំបងថែមកថយបងថែមកថយអានថាបង
កូនកំពុងតាមមកចិត្តបន្លែណាបន្តបន្លែត្រឹមណាជិះត្រូវជិះត្រូវតាមតាមកូនសាយកូនកាត់តាមត្រឹមទៀតអីកូនសាយកូនកាត់តាមបាទតាមបើសិនខ្ញុំសាយវាអត់ចាប់ខាត់ខ្លួនយើងទេខាត់ខាត់តាមពាកខាត់តាក់កសាននៅកន្លែងណាបាទវានៅធម្មតាវានៅស្លឹកឈើហ្នឹងហើយធម្មតាវានៅស្លឹកឈើវានៅស្លឹកស្មៅមែនទេវាទៅនឹកដឹកវាទៅបើកបើកទៅជក់ជក់ទៅណាដល់ពេលខ្ញុំដាក់បាទអរគុណតោះដល់មកឡើងណាអរគុណដល់ណាណាមន
ន្ត្រីបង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 ត្រីប